đăng giấy pháp à nào cứ đăng ngầu vào thu nồng trung anh giấy man tham man ăn à lùi kì tinh lan mà nè bà bắn khả nam tam bà mươi mơ nó là chi man là man nữa bố năng mơ ớt ban trầm co phóng lan ớt ban trầm co phóng ai pram bà mùi mơ nữa ta con nó tính ớt trầm bà mươi pram quân lan kia đặc ban phải hà sập nữa à cái đây trung lịch khắp ba lắm thì bị con thấm thấm nữa hay anh này tình lây lắm mơ lan phần năng ngay sáng ngon lưới hay ta lan thay bên này hay chả mưa sang hay chả mưa lăng o bằng man bữa lan cái thùng thùm cái đâu ta pi sang cho đâu nè phần mua mà anh nhà thay bên này ta à lan chết xa rồi xa tới hay xa tới tiêm luôn là hai đâu bữa mình nêu vuốt của nó chờ ông pháo anh đâu lan xa trong ấy thàn là vuốt ngu mau ai chẳng xa lan thưa mấy con mà đón vậy hát cái này không chẳng xa lan thưa mấy ớt xa đâu ta lên xa anh mẹ đom đau lên như muối tí tao lên đâu ủa tớ ai cho mưa sao tớ ai bơm mình nó vuốt còn nó chào ông lâu ra đâu anh con ớt tua nè anh đăng anh hay là anh school nhóm đăng phục anh kết vì ai bơm vì ai phục ơi muốn đừng kê mưa khơi là bao vây muối kê sao tạm miên phèn ca kê điệp chọm à hơi à đang phèn ca đang phèn sko quá đi ai nhà mưa đâu anh tiết tục ai anh tiết tục kia hắn á bờ mình lụa của 100 này 100 cả ấy phúc hay nhà mưa đâu nóng trắng ấy đi con anh mình đã tầm nghĩa đi anh mưa đi theo mấy phúc làm đi con khi nhầm gọt miên lươi khuôn ai một là bò gọt miên hay đây chúng có miên prạc hai đây prạc phúc tăng trăng á phúc bộ nhóm xây tình yêu kia khá mà chậm này tình yêu kia tiệt tình yêu kia đừng muốn kéo dân xây nâng kì mơ bì xe mặt phía bao dân đai tại dân xây xây mà rô xí xây mau vì dục tôn à nâng rô xí á nâng rô xí lá nâng rô xí á nâng tình yêu chi ổn chê cho tham mốt bìa miên cà nghe bì xây một bò con miên hai dân xây dân miên cà nghe bao dân thơ tùm rây băng rụt dân phóng hay dân băng tình yêu kia phóng kì mến chạy dân xây xây dân mặt ai chạy vì ở trái đắng ban thang xây mau chụp vẽ kì anh đang luôn đang nghỉ muốn thả anh lúc ban tê nó mới o đâu phải đâu xây tê không nhà mơ đâu giống như tôi nãy khơi đặt cua xa kê bông ôn kê côn trái miên lan thay mấy mới là bò lỏ có xa tô đây ta kê sẽ bay chết là phê bông anh mong quay lộ anh đang kê miên à cha anh em miên dậy hả anh chứ đang miên vẫn đang hai hỏi tiếp phúc nhưng nó vẫn không tục lui thôi ấy phúc thôi bón cho thưa hỏi đào lên đào hỏi chẳng những trong ban là bọn nào prao prao đại dương kết tha dương sập trong ban dương bạch thân á dương chi ở hai tới toàn những hai tiêu khả anh chụp lại nam làm ra anh mà vừa chả hai bạch thân á bạch thân á anh kiếm ơi anh nhận mình trăm đoạn đó phim một kỳ rập u hay bạn quay qua rồi khả áo đi ta không thấy hơn năm ba nìa kia nè anh mưa mình tha nơi sọc dương cái phục lưu tổng mưu nhẹ miếng một con á có khi và vẫn lôi xây lôi thằng này kia đấy cái xây mà đó xây vì dừng vì dục tuần ai tao bảo vẫn vui vui anh nắng ai tao bảo vẫn lo đang mực trắng ai tao bảo vẫn vẫn mực ai ai tao mưa đâu anh nhớ kiếp băng đã phun sao châu cái này sao này nhà sao châu anh tiện tương phụ mà anh đừng buồn thôi vậy còn gì ta anh gì anh cho nghe ta à lời cha ta cùng bạn chắc chắn trao nó la lên khăn na câu na bà prap men na bàn lan o bàn lan thay mấy chi chặt vào trái chặt đuôi đà lắc cái bè lấy cái mình nhung trái đi tiện ôn gì đấy lại làm bè bàn bay mất ru che ba mà con trăng đục lục ta đa lên chấm tôi chi thôi sạ lan sạ anh tích tức bốc chi tạm muối nè anh chi tạm muối nè chi mặt con nè tạm muối nè ấy chi tạm muối đang lan khác nhau mà đang lan pa đi lan trái trái chặt lo chun ta đào lên hết đây chi sợ anh trong chặt trăm chi cụt roi nè không chơi ta lan lan nó mà tụi anh tới ăn tiêu tiêu o tiêu món nè lan mau còn ăn tới tới ăn mà còn anh nó mà ôn từ trong xã xã đó hay bục có ba còn ban tới đây chắc mẹ lan lan mới con xả lan để ăn khen ta giặt sợi dây thôi chắc mong là tới mà tới kim chi với con nữa nè ta và tụ vừa anh tụ anh ba riêng số bố ba chào hỏi ta kéo ba mà coi châu lên đi mà bố
មកអូនយកឡានចេញទៅក្រៅមកផ្លែដូចសាក់ឡានថ្មីសាក់ឡានថ្មីកូនតិចទៅបាទបាទបាទគាត់ថាពងសบายចិត្តបានកូនមានឡានថ្មីប៉ុន្តែមានអ្នកជំទាស់ណានោមធ្នោមអើយអែបអែបទៅនោះបាទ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 ញ៉ាត់ចាញ់បួងអស់បងមួយអឺត្រង់ក៏ត្រង់អីឡាននោះស្អាតបកគេតាមកពូបាទគួយលេងសិនណាពូខ្ញុំដាក់ចុកដៃហើយអ៊ំមុខដូចគ្នៅមែនទៅអត់សូវសប្បាយចិត្តទេចឹងពេលឃើញកូនចៅមានឡានថ្មីអ៊ំទៅពេះហើយហ្មងទៅមើលទឹកឯងមើលដីទួលដីទឹកតាណាក្បែរលូឲ្យ4 5ម៉ែត្រទៅកូនខ្ញុំមកហើយផងមកចឹងអ៊ំចឹងធានាគីទេតិចនឹងគេរឹបអស់យកអស់ហើយកូនហើយផ្ទះឯងអត់នេះនោះមានបានមកនៅទេអូយអ៊ំមើលអ៊ំខ្ញុំប្រាប់គាត់ឲ្យ20សាដល់គាត់ណាថាទៅតនុងរហូតគេមានលុយដល់ពុកគេមានលុយសម្រាប់បងឯធនីគាមានលុយបវលគេមានចំណូលមានលុយតែ 70% ទីអាណប់ហ្នឹងហើយ 70% ចៃធនីគាហ្នឹងហើយប្រហែលតែមួយឆ្នាំគេយកឲ្យផ្ទះនេះអ៊ំអីឈប់គិតចឹងអ៊ំធនីគាមិនចេះខ្ចីបានទេណាអ៊ំគេសិក្សាពីចំណូលរបស់យើងអ្នកដែលមកខ្ចីគេឃើញកូនខ្ញុំវាឆោតគេបញ្ឆោតឲ្យខ្ចីយកហ្មងអីទេពួកឯងគិតមើលមកអូនវាមានការងារធ្វើរលុយបានប៉ុនខ្ញុំក៏ធ្វើការងារផ្សេងខ្ញុំធ្វើការងារផ្សេងនេះតែពួកឯងតាអត់ចូលអូម៉ៃតែភ័យអីទៀតតានាគាអូគេប្រយ័ត្នប្រយែងណាគាត់បារម្ភគាត់រងអត់ចំណូលចូលទៅពេលចឹងចេះភ័យខ្លួនឯងចេះភ័យខ្លួនឯងគេកូនចាក់គេមិនដែលបន្ទោសដាក់អីថាឲ្យផងហ្នឹងហីចាយលឺទៅអាណប់ចាយលឺមែនបងខាងនេះគេអ្នកតារោចំណូលបានគេសិក្សាពីតម្លៃហ្នឹងហើយអើយអ៊ំមិនបាច់ភ័យទេខ្ញុំខ្លាចវាទិញមកពងអួតគ្នាមួយអាទិត្យនេះអូអត់ទេពុកខ្ញុំអត់ឲ្យមានគំនិតគិតចឹងទេពូនិយាយតាមត្រង់ពូបើឯកូនហ្នឹងគេចង់បានយូរហើយគេខំសំរលុយរកកាក់គេតម្រាំមកបានតិចហ្នឹងហើយខ្វះតិចតូចហ្នឹងយើងជួយកូនបន្ថែមទៅបាទបាទមិនថាចង់មកឃើញចង់អួតចង់អីណានេះបង្ហាញឲ្យអ្នកចិត្តខាងគេឃើញឲ្យមិញឃើញបងគាត់បានចូលមកទំទិញអាអីកាលេបែលគេនោះស្រែកអូខ្លង3 4បរិយនោះគាត់អត់ចង់ដឹងថាយើងឲ្យឃើញថារបស់គាត់ទិញមកថ្មីចឹងណាហើយយើងទិញមកតែគាត់គាត់ពងអាចធ្វើចឹងរៀងលាខ្លួនដែរហើយខ្ញុំមានបំណងចង់អួតគាត់ទេបន្តែវាត្រូវចាច់ឡានវាចឹងហ៎អូចឹងអត់អីណប់ហ៎អត់អីទេអ៊ំកំភៃអ៊ំលែងពិបាកចិត្តទៅកូនចៅគឺមានលទ្ធភាពបងហើយទៅមុខអូសុបាយឯងញឹមសោះទៅណាទួនបាត់ញោមទ្រូងឯណាអូកុំគិតអីបែបណាបាទឥឡូវខ្ញុំមានការបញ្ញាតិចខ្ញុំមកលៀងបងបាទបាទអរគុណច្រើនពូបាទបាទបាទមកជួយបញ្យលពុកខ្ញុំអញ្ចឹងទេនៅអញ្ចឹងផ្នែកទឹកសំបោរខ្ញុំទៅអ៊ំទៅសាក់ឡានមួយចៅទៅចង់ឲ្យញឹមណាស់តែចា20 5 6ចង់កើតមកដល់ម្នាក់ណាតើមានលុយ10000ផងចំណងពួកអាយជាទេគូដែលមានចៃធនីគេអត់ចំណងនឹងអូដែលអស់មរៀលនេះអានោះគេអស់អានោះកណ្ដឹងអាទេការខ្ញុំខំខ្លែងខ្មែងហ្នឹងអាទេគូមួយដូចជា4 5ជីអាជីមកជីតគេអញធ្វើខ្លួនឯងហ្នឹងអញ្ចឹងចេះធ្វើអាទេគូទៀតចាស់ទុកមកស្ងប់រំទៅកុំរំពេកម៉ៃមួយមើមុខមើមាត់ម៉េចអើយអើយអោមាននាងនោះអំអម៉េចអំហ៎ម៉េចមិនសួរច្រើននេះខ្ញុំមកបិបាក់កងងប់មូលហេតុមូលហេតុអីខ្ញុំបាច់និយាយច្រើនណាស់ខ្ញុំស្វែងសួររមូលហេតុខ្ញុំសួរអំអាយថាថ្ងៃសោតយកមកគ្រូអេដាមតាំងពីនឹងលោកជំទាវខ្ញុំអំអាយដាក់ធោះអីខ្លះអាពេអំឯងចឹងតើបានខ្ញុំឃើញអំឯងខ្សឹបអាពេអារៀងធោះអំឯងចេញលឺអាពេអារៀងខ្សឹបខ្សឹបអំឯងប្រកាសជាមានស៊ុំក្លុំអីមួយទៀតនោះឥឡូវគាត់ថាសោតហើយភ្លៀងឥឡូវចូលប្រើបាក់កផងឥឡូវអំឯងសោតថាថ្មីធោះអំឯងឲ្យខ្ញុំថ្ងៃហ្នឹងធោះអីខ្លះក្មួយឯងគួរតែចងចាំច្បាស់ហើយអេខ្ញុំអត់ចាំទេខ្ញុំអត់ចេះទេមានបញ្ជាមានតម្លត់ខ្ញុំផងឥឡូវសោតថាថ្មីមើលធោះនឹងសោតអីខ្លះគេខ្ញុំអត់មានខ្សឹបស៊ូត្រែកលឺចង់ដាច់ពងកឥឡូវខ្ញុំសួរឥឡូវបងអញអត់ប្រធានបတ်អត់មិនចាក់ជាមួយខ្ញុំអញ្ចឹងខ្ញុំសួរថាគេនោះសោតអីខ្លះសោតខ្ញុំស្ដាប់មើលធោះលើករីស័យបណ្ដឹងបាក់គ្រោះសោតមើលគេនោះអីខ្លះឲ្យសោតសាដើមទៀតខ្ញុំចង់ដឹងមើលសោតអីខ្លះខ្ញុំចង់20,000ណាអ៊ំ
អេខ្ញុំយល់ថារឿងលុយរឿងកាក់តែគ្រាន់ថាដល់ពេលហើយលឺទាំងអស់គ្នាសំឡុតខ្ញុំមកជាទេឥឡូវអមឯងអត់យល់ខ្ញុំអមឯងស៊ីម៉ោងខ្ញុំអមឯងសូត្រឡើងវិញមើលសូត្រឡើងវិញមើលស្ទួយខ្លាំងឯហ្នឹងមកឥឡូវថាមិនខ្លះអត់ខ្ញុំអញ្ជើញទេវតាអស់អោដែរជះហ្នឹងអស់អោដែរជះថ្ងៃថ្ងៃជាពលាបានពលាល្អភូមិកោធននីដែរល្អលីអ្នកតាចាស់ស្រុកថ្ងៃហ្នឹងថ្ងៃហ្នឹងក៏មានថ្ងៃហ្នឹងអត់លឺសូត្រកន្លែងពលាល្អហ្នឹងអត់អត់សក់លឺកន្លែងពលាល្អហ្នឹងអាចសឹកអត់មានសឹកទេថ្ងៃនេះឥឡូវបាច់និយាយជឿទេពាក់មីលោកជំទាវខ្ញុំទិញឡាន470មើលឯងក៏មាត់មើលត្បងខ្ញុំខ្លាចអត់មានបងរំលោះអីម៉ូតូថ្មីម៉ាក់អីម៉ូតូថ្មីខ្ញុំជំទាវលឺទាំងអស់គ្នាណាចាំមកអត់ចុះអមឯងចាំមកចាំអាបេជីបេល្មិចនោះអមឯងចាំមកឥឡូវប្រាប់ខ្ញុំច្បាស់សំឡុតខ្ញុំទៀតអានេះឥឡូវខ្ញុំចង់ឲ្យអមឯងសូត្រធွာធွာតែវិញមើលឯងឯងនេះស្គាមើលចុះខ្ញុំសូត្រតែតើខ្ញុំថាសុភូនតោទេវសង្ឃីយោបពុទ្ធទេវសង្ឃីយោនឹងពីណាគេទេជឿនទេវតារុករៈអ្នកតាទេវតាមិនមិនថាទេវតាច្បាច់ប្រសងឃាយោអានឹងគេលីលីលីអីគេខ្លះគួរឯងឈ្មោះយោយោក៏ចាអានឹងអាទេយើងដួលឯងវិញចាំតែនិយាយមួយគាត់ច្រើនទេកុំឲ្យខ្ញុំប្តឹងអំឯងតាន់អំឯងប្រគល់លុយពីប្តឹងខ្ញុំវិញឲ្យហើយឥឡូវគួរគួរឯងមើលទៀតធោះទៀតធោះទៀតធោះទៀតអញ្ជើញទេវតាជេយោសុកខោលៀបភោឲ្យគួរនឹងលៀបហេងជ័យជំនះទិញរបស់ថ្មីបានជ័យជំនះជ័យមង្គលមិនមែនសត្វសត្វត្រូវសាមុនមានអត់មានធរអពមិលឥឡូវបដាមិញបដាទេបដាបាទខ្ញុំនៅអញ្ជើញដែរខ្ញុំថាថ្ងៃអស់ដែរជះថ្ងៃថ្ងៃជាពលាបានថ្ងៃជាពលាល្អភូមិកោបធរនេះដាច់កងណាបធរនេះដែរណែបធរនេះនឹងបានអញដួលហើយបធរនេះនេះខ្ញុំចាំចាប់ធរនឹងឯងចេះជិះប្រឡប់ខ្ញុំខ្ញុំអាសិនខ្ញុំក៏ចាំចាប់ធរនឹងបើហៅបធរនេះមកទៅហើយខ្ញុំក៏មើលបធរនេះយើងនឹងហ្នឹងមានពេលលេងសើចជឿគេទៅប្តឹងអស់ចដូនចតាតាចាស់ត្រង់ចាស់ទឹកតាដីនឹងហ៊ីងធរនេះតាំងថ្ងៃនេះហើយនឹងហ៊ីងទៀតតាម្ចាស់ផ្ទះនេះគាត់ទិញមិនបាច់ឥឡូវខ្ញុំសួរតាឯងហៅនឹងហ៊ីងមកទៅអីនឹងហ៊ីងហ្នឹងខ្សែតាឯងឯងការពុទ្ធធរគេមានខ្សែគេចោតតោយើងហ៊ីងធរនេះហ្នឹងឯងខ្ញុំសួរនឹងហ៊ីងពីណាគេនឹងហ៊ីងនេះខ្ញុំវាអត់ដែរស្គាល់ខ្ញុំឲ្យហៅទេវតាប្អិនប្រព្រំពួកឯងទៅហៅនឹងហ៊ីងអត់ដឹងពិតប្រកបផងបើគឺហៅចឹងមកខ្ញុំចេះឥឡូវសួរតទៀតឡើងយើងខ្ញុំទៅមកចាប់ធរគាត់ហ៊ីងពុទ្ធធរនេះដាច់ប្រងមលីនតាចាស់ស្រុកពីណាគេក្តាច់ស្ដាច់ក្រុងពីលីមិនមែនឯងថាស្ដាច់ក្តាច់អានឹងវិញមួយឯងម្លុកខ្ញុំពេលទៅអានខោវាអាចឲ្យខ្ញុំគ្រោះថ្នាក់មែនទេមុនតែយ៉ាងនេះស្ដាច់ក្រុងពីលីមិនមែននិយាយក្តាច់ច្បាស់ណាស់មិញវាច្រឡំមាត់ឥឡូវតទៀតអ្នកតាចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីទោះបមីទោះបមីនឹងតែដែលលោកនឹងថែសាជុំវិញគេហឋានហ្នឹងណាអីទៀតហ្នឹងហើយទោះបមីអ្នកតាចាស់ស្រុកទីឆ្ងាយទីចិត្តមូលមិត្តមកឲ្យពរជ័យអត់មានលឺពាក្យមូលមិត្តទេអាពេលហ្នឹងមូលមិត្តគ្មានលឺទេមានពាក្យមូលមិត្តទេបានឯងមើលអាឡៃតាបានរបស់ថ្មីឡៃអត្រេកអទទួលស្អីឥឡូវអាហ្នឹងពួកឯងហៅបារមីណាខ្លះថ្ងៃហ្នឹងនិយាយមកខ្ញុំហៅច្រើនណាស់ច្រើនមែនខ្លះទីឆ្ងាយទីចិត្តទីរៀនហេយកឈ្មោះឈ្មោះខ្ញុំវាបើឥឡូវឈ្មោះបារមីណាខ្លះនិយាយមកចុះមកខ្ញុំអញ្ជើញមកអស់ហើយតែខ្ញុំភ្លេចដែរបងមីច្រើនខ្ញុំភ្លេចឯងចេះតែគាត់ចេះហៅព្រឿបារមីខ្លះខូចហើយតែយ៉ាងមកកម្លាក់អំផលើខ្ញុំអមឯងបែកនិយាយច្រើនទេកុំឲ្យខ្ញុំប្តឹងតាន់ហ្នឹងខ្ញុំឈឺបើខ្ញុំជាខ្ញុំទៅប្តឹងហ្មងវេលុយ120,000ឲ្យខ្ញុំវេលហាឲ្យ120,000មកខ្ញុំវេលហាការពិតទេបានរបស់ថ្មីឡើយត្រេកអពេកជីកភ្លេចខ្លួនមកបន្ទោខ្ញុំមិនខ្ញុំសុចហៃមើលស្អីហាហៃមើលស្អីមួយឯងអញហៅនឹងហ៊ីងមកឌូលម៉ូតូដែរហើយអាម៉េចមិនខ្ញុំសួរតាមត្រង់ហើយរលុយវិញបើអ៊ំឯងមិនឲ្យខ្ញុំប្តឹងអីជើញខ្ញុំមកហើយបើខ្ញុំប្តឹងសរុបមកខ្ញុំព្យាបាលទាំងអស់ហ្មងអស់ជាង3លានណាវាអត់តាក់តងខ្ញុំទេតាក់តងមិនពួកឯងសារហៅសារនឹងហ៊ីងសាប់ខ្ញុំទៅយកទូរស័ព្ទប្តឹងអីហ្មងមេធွာគេអាគេចឹងលុយគេទិញម៉ូតូអស់មកកណោរាប់ពាន់ដុល្លារអត់ហៅទេវតាហៅប្អិនព្រំទៅហៅនឹងហ៊ីងបធនីហៅអីបធនីហៅដីយើងខ្ញុំធ្លាប់ធ្វើឲ្យគេអញ្ជើញឲ្យគេគេសុខតងអ៊ំឯងសងអត់សងអត់ខ្ញុំទៅប្តឹងពលីខ្ញុំប្តឹងអ៊ំឯងថាអ៊ំឯងអាចារ្យជិះអត់ប៉ិតប្រកាសអ៊ំឯងហៅបធនីស្អីធនីធនីចោះខ្ញុំងាប់ង្កប់ម្ដីមែននិយាយលេងនិយាយមែននិយាយមែនសោះនិយាយមែនមកអមឯងខ្ញុំចិត្តងាប់ចិត្តរួអមឯងគាត់ថាសូតភ្លាមខ្ញុំសាកភ្លាមប្រាវយកហ្មងគ្រូសាខ្ញុំសាអ្នកបារមីដែរខ្ញុំមិនដែរតាក់តោកូននាងហ៊ីងទេកក់ឡៃឡានគេខ្លះហើយទៅស្រុកហើយនោះអត់ទេបងមកដល់នាងកាមក20,000យកនាងកាក៏បានដែរអមឯងក៏មកក៏មកតប៉ែមើលខ្ញុំមិនដឹងហើយហើយត្រឹមត្រូវឲ្យអញ្ជើញបារមីទូសបារមីទៅហៅនាងហ៊ីងសល់តែ25,000ទេខ្ញុំកក់គេហើយយកនាងកានេះកានេះកាមកនេះកាហ៎លក់ណាចេញនេះកាមកដើរតាយកលុយមកមិនដឹងឥឡូវហ្នឹងពួកឯងមែននេះលេង
អំអញឯខ້ອຍធ្វើអាចារ្យឲ្យច្បាស់លោកចាមកគេគេហៅឲ្យហៅទេវតាហៅទេវតាមកកុំហៅហ៊ីងតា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 សូតឲ្យចាំខ្ញុំចេះប្រាប់ឲ្យសូតឲ្យលឺលឺសូតខ្សាប់ខ្ញុំមិននឹកស្មានដែរម្លឹងដែរមួយឯងដល់ណាក់ណឹងដល់ស្អាតចុះឯងឃើញខ្ញុំដួលទេរឿងរបស់ខ្លួនឯងមោទនភាពរបស់ថ្មីទិញទៅអាគីឲ្យពូសបាយស្អែកដល់ខ្លួនណាក់ជីកលឹកលឹកឲ្យពូបងអ្ហ្មៃខុសខ្លងហើយញញឹមខ្ញុំខំនេះដល់ណាយ៉ាខ្ញុំផ្ដងពីបាត់ប្រមាថជីវិតខ្ញុំទៀតខ្ញុំក៏អត់មានខ្លាចដែរតែខ្លួនឯងឃើញខ្ញុំមកពីសោកឆ្ងាយខ្ញុំផ្ដងឥឡូវនឹងដល់សួរយ៉ាញញឹមមកងាប់តែឯងខ្ញុំឃើញខ្ញុំមកអ្នកឯងមើលងាយគេធំតាផ្ទះទៅខ្ញុំឯងខ្ញុំតែនិយាយធឹងទេមួយឯងហ្នឹងគូអូយបាទដល់20000នាឡិកានោះលក់មកប្រហែលមកតានេះអត់ដឹងធัวច្បាស់ហ្នឹងស្ដាយដល់យើងយកបានតាយកអីទៀតមិញហ៎មកអូយចង់បាក់កហើយតាមួយនេះអាអញ្ចឹងមិនដឹងយើងមិនដឹងសបាយអញ្ចឹងមិនដឹងសបាយខ្ញុំមិនណាដឹងដល់ថាដឹងពុកដល់ពេលអើឃើញជាក់ស្ដែងត្រូវភ្នែកខ្ញុំវាអត់បានឃើញហ្នឹងនេះពួកមេឃុំមកមេឃុំមកឃើញផ្ទាល់ភ្នែកឈប់ជួយពួកឯងមកជីវិតពួកឯងស្អីគេឃើញគេគ្រោះសាគេរងគ្រោះគ្រោះសាគេវេទនានាំគ្នាសាច់ចំអោអើមកយ៉ាងណោះដាក់តាក់ដាក់តាក់អញ្ចឹងហ៎ដាក់តាក់ដាក់តាក់ខ្ញុំឯងសុបាយណាស់ទៅហ៎នេះអញអញដួលខ្លួនអាប៉ុណ្ណឹងអាស័យប៉ុណ្ណឹងនេះបើអញដួលងាប់ហីឯងឲ្យកូនឯងអាស័យងាប់សាច់សាច់ដាក់ Facebook ទៀតមកឯងឲ្យកូនឯងម៉េចម៉េចបងខ្ញុំមកមួយពុកខ្ញុំក្នុងហ្នឹងក៏មើលទូរស័ព្ទមើលអាទូរស័ព្ទហ្នឹងឯងដើមមកឯងសើចត្រង់ហើយបើសើចគេមើលពីក្នុងគេសើចសល់មកឯងឯងសើចមិនក៏សើចចំពេលអញឈឺចុះអញ្ចឹងបងឯងបកកាយមកងាប់ឈឺស្មារតីហ្នឹងចុះដល់គេសើចហេអាឈឺសមិញអាចដួលតាំងពីម្សិលអាឲ្យដួលតាំងពីម្សិលខ្ញុំសើចសើចរាល់ថ្ងៃមើលរឿងកំ្លែងមកគ្រូសើចរីករាយសើចរាល់ថ្ងៃរឿងកំ្លែងអាចបាច់សើចចេញក្រៅផ្ទះអេយើងសើចមកផ្ទះខ្ញុំតើអីវាសើចចំមកខ្ញុំហើយខ្ញុំទៅណាមិនសិនមកវាសើចខ្ញុំហាតើអាងាប់ទៅងាប់ទៅមិនទៅអញ្ចឹងមិនសិនចាំជាចាំគិតទៀតឲ្យវាឈ្នះម្ដងមកខ្ញុំប្រាប់ពួកឯងណានេះគាត់អាចារ្យឲ្យធោះខ្ញុំខុសខ្ញុំប្រឹងបាននេះលកាមកវងអានេះខ្ញុំអាយប្រឹងប្របត់សើចចំអត់ធុនជាងអាចារ្យទៀតជាប្រាប់យ៉ាត់អស់ឡានអស់ផ្ទះណាមកមកបានឯងបានឯងតែគេតែគេនោះឯងសម្លឹងមើលថាតើណាអាចស្ដឹកខ្ញុំបានបើឯងដាក់ពាក្យប្តឹងណាបងសម្លឹងមើលមើលមើលមកផ្ទះខ្ញុំណាចាប់ដល់នេះលកាតែឯងហ្នឹងឈ្នះទៅឈ្នះទៅចាញ់ជាព្រះឈ្នះជាមីប៉ណ្ណឹងនេះអត់ដឹងខ្លួនទេចង់បាក់កទៀតឯងព្រះឈ្នះជាមីអំចាញ់ជាខ្ញុំដឹងតាមធរព្រះធរពុទ្ធអីឯងតែធរពិសាមទៅណាឯងឃើញព្រះដួលម៉ូតូឯងសើចហ៎អាយឃើញនីលកាវាចង់ប្តឹងយកនីលកាព្រាមម្ដងចុះកំពាក់បែបសពយ៉ាងហ្មិចយើងចាញ់មកចេះមកដឹងដឹងដឹងប៉ះលោតហ្មងអាយសើចសល់ដល់ហ្នឹងអីវាចេះតែយើងមិនដឹងពួកគាត់អង្កលផ្ទះបែបទៅក្រៅវិញហ្មិចចេះតែដាក់ចដៅឡើងទៅលើហើយដាក់ឲ្យចដៅហ្នឹងចុះទុតទុតចុះណោះអូផ្លូវអត់ទេមកជ្រុលធ្វើស្ពានអាកាសឲ្យលើផ្ទះហើយចង់ទៅចុះទៅលេងចុះទៅលេងនៅសួនហ្នឹងហ្មងហ្នឹងយើងមិនលេងបងផ្ទះយើងទេតោះហាត់ប្រាណនោះណាហាត់ប្រាណមកអោទៅពួកឯងទៅខ្ញុំអត់ទៅទេខ្ញុំជាប់ការងារខ្ញុំធ្វើការងារខ្ញុំនៅផ្ទះអត់តាន់ហើយអត់ទៅណាខ្ញុំនិយាយចាំនិយាយណាហ៎និយាយណាអេនិយាយគាត់លក់លោតអាឡែងហាត់ប្រាណហ្នឹងហើយថ្ងៃចិត្តត្រូវវែករបស់តាគេតែដល់ទៅញុំញុំដាក់និយាយគេហ្នឹងឯទេនិយាយវែកទូចទូចដែរហ្នឹងរឿងឡានទាំងអីរឿងស្រែកយំរឿងធនាគារទៅអាយរឿងចឹងអត់ខ្លាចវិញណាអ្ហ៎មុនជំនាញគៀតអត់អាចមានទុះជាប់ពន្ធគាត់លោតជាប់ពន្ធធនាគារអ្ហាទៅឃើញពួកឯងញ៉ាំតរយាយណាចានិយាយគាត់លក់គាត់បើគាត់ញ៉ាំណាស់ហ្នឹងអត់ខ្លាចទេនិយាយហ្នឹងអង្គុយនិយាយអញអាចឃើញគាត់ជាផ្លៃអញតែទុបជាប់ហ្នឹងចឹងតែចឹងអឺ